Okay តទៀតអ្នកនរគ្នាតយើងមើលមួយទៀតតាក់ទងបន្តតាក់ទងទៅនឹង passive simple use one indefinite past time តយើងមើលតើយើងប្រើ past simple នោះសម្រាប់ធ្វើអ្វីណោះ indefinite time in the past បើសិនបើមានពេលវេលាជាលាក់នៅក្នុងអតីតកាលយើងប្រើ past simple I have read a book it is interesting សំដៅបើសិនបើគ្មានពេលវេលាជាលាក់យើងប្រើបើសិនបើគ្មានពេលវេលាជាលាក់ក្នុងអតីតកាលយើងប្រើ present perfect ខ្ញុំអានសៀវភៅអស់មួយក្បាលអានេះគឺវាគ្មានពេលវេលាជាលាក់ it is interesting but the accent many occurs one or maybe repeat several times បើសិនបើសកម្មភាពនោះវាបានកើតឡើងម្ដងឬក៏ជាច្រើនដងសារហើយក៏យើងអាចប្រើ present perfect បានដែរ I had 3 cups of tea but I'm still sleepy ខ្ញុំបានផឹកកាហ្វេចំនួន3កែវប៉ុន្តែខ្ញុំនៅតែងុយដែរនេះគឺចង់និយាយពីសកម្មភាពដែលកើតឡើងម្ដងហើយឬក៏ច្រើនដងបាទជាច្រើនដងក៏យើងអាចប្រើ present perfect ដែរមួយទៀត adverb used with indefinite past time adverb ដែលយើងប្រើនៅក្នុងអតីតកាល past time ឧទាហរណ៍ already yet still as far ever and never ឲ្យទៅឃើញពាក្យទាំងអស់នេះគឺគេប្រើ present perfect These adverbs are used to express connection between the past and present adverb ទាំងអស់នេះគឺយើងប្រើសម្រាប់បញ្ជាក់ពីការតភ្ជាប់រវាងអតីតកាលហើយនិងបច្ចុប្បន្នមានន័យថាពីអតីតកាលហើយនិងបច្ចុប្បន្ន We have already eaten We have already eaten ខ្ញុំបានញ៉ាំបាយរួចរាល់ហើយមានន័យថាយ៉ាងម៉េចបញ្ជាក់ពីការភ្ជាប់រវាងអតីតកាលនិងបច្ចុប្បន្នមានន័យថាគាត់បានហូបរួចហើយប៉ុន្តែឥឡូវគាត់ឆ្អែតនេះបញ្ជាក់ពីលទ្ធផល They haven't found the answer yet ពួកគេមិនទាន់បានរកចម្លើយឃើញនៅឡើយសកម្មភាពនោះគឺមិនទាន់បានបញ្ចប់បាទនេះគឺយើងប្រើវាភ្ជាប់ They still haven't finished ពួកគេនៅតែមិនទាន់បានបញ្ចប់បាទ So far I have visited 16 second countries ខ្ញុំបានទស្សនាប្រទេសចំនួន16រហូតដល់ពេលឥឡូវបាទ Ever and never Use ever with question to ask about event that took place at any time in the past Use never but in statement Have you ever taken a psychologist course យើងប្រើ ever បញ្ជាក់ពីទម្រង់បទពិសោធន៍បាទបញ្ជាក់ពីរឿងបទពិសោធន៍តើយើងធ្លាប់បានឆ្លងកាត់ហើយនៅតើអ្នកធ្លាប់មានចូលរៀនខាងផ្នែកចិត្តវិទ្យាដែរទេបាទ I have read a few popular psychology books បាទ But I never actually take a course បាទគឺបញ្ជាក់ពីប្រយោគទូទៅខ្ញុំមិនដែរបាទតទៀត Recently past action experiences really recently just This could happen in conversation, announcements, new broadcast, telephone, see. Okay. បើសិនបើសកម្មភាពនោះកើតឡើងថ្មីបទពិសោធន៍ក្រោយឬក៏ថ្មីទៅកើតឡើងក៏យើងអាច present perfect ដែរ This could happen in conversation ទាំងអស់នេះវាកើតឡើងទៅលើការសន្ទនាឬការប្រកាសដំណឹង broadcast ឬក៏ទូរស័ព្ទបាទការថតសំឡេងឬក៏ conclusion ការបញ្ចប់មើលទៅទៀត continue up to now កំពុងតែកើតឡើងរហូតដល់ឥឡូវ for since all បាទ action or state that started in the past and continue in the present សកម្មភាពដែលកើតឡើងចាប់ផ្ដើមហើយនឹងបានបញ្ចប់ក្នុងអតីតកាលហើយបន្តរហូតដល់បច្ចុប្បន្ន How long have you lived there បាទតើអ្នកបានរស់នៅទីនោះអស់រយៈពេលប្រហែលឆ្នាំបាទនេះចាប់ផ្ដើមនៅក្នុងអតីតកាលហើយបន្តរហូតដល់បច្ចុប្បន្នមានន័យថាឥឡូវនេះក៏នៅតែរស់នៅ I have lived here all my lifeខ្ញុំបានរស់នៅទីនេះពេញមួយជីវិតរបស់ខ្ញុំមានន័យថាឥឡូវគាត់នៅតែរស់នៅទីនេះប៉ុន្តែគាត់ថាគាត់នឹងរស់នៅទីនោះអស់ពេញមួយជីវិតពេលបន្តរហូតដល់ឥឡូវ I have lived here for 5 years ខ្ញុំបានរស់នៅទីនេះអស់រយៈពេល5ឆ្នាំ I have lived here since 1990 បាទតទៀត State verb now happy keep laugh បើសិនបើកិរិយាសព្ទstate verb ណាដែលយើងប្រើចុងប្រើ present perfect គឺយើងប្រើបាន These verbs are used to express continued time up to now
បញ្ជាក់ពីកំពុងតែកើតឡើងក្នុងរហូតដល់ពេលបច្ចុប្បន្ន We have known about it for a long time ពួកយើងបានស្គាល់អំពីពេលវេលាអស់រយៈពេលជាយូរហើយបាទរហូតដល់ឥឡូវនៅតែស្គាល់ដែរ I have kept this secret for 3 months ខ្ញុំបានថែរក្សាអាកំបាំងនេះអស់រយៈពេល3ខែតាំងពីរយៈពេលបាទនេះគឺយើងប្រើ present perfect បើសិនបើពេលវេលានោះកើតឡើងដល់ឥឡូវជាមួយនឹងសកម្មភាពបានបញ្ចប់យើងមើលសកម្មភាពដែលកើតឡើងកំពុងកើតឡើងក្នុងទឹកកាលរហូតដល់ឥឡូវជាមួយនឹងសកម្មភាពដែលបានបញ្ចប់យើងមើល She has been a plumber all her life She still alive and she's still a plumber មានន័យថាសកម្មភាពនោះនាងមិនទាន់ស្លាប់ទេនាងនៅរស់ហើយនាងនៅតែ plumber She was a plumber all her life She is no longer alive នាងមិនបាននៅរស់ទៀតទេគឺនាងបានស្លាប់ហើយ Alexander Graham Bell has invented the telephone Bell has invented បានបង្កើតនៅ telephone ប្រើអញ្ចឹងមិនបានទេគេដាក់ខ្វែងបាទយើងមើល Just already yet this adverb can also be used with simple past with the same meaning You should call Jada I have just call her Use បាទបញ្ចប់ហើយមានអត្ថន័យដូចគ្នា You should call Jada I have just call her អញ្ចឹង present perfect មានតែប៉ុណ្្នឹងទេសូមអរគុណអ្នកទាំងអស់គ្នា